ចាសសួស្តីបងប្អូនដែលចូលមកកាន់ការផ្សាយរបស់នាងខ្ញុំអរគុណសម្រាប់ការគាំទ្រដោយបងប្អូនបានទេសនានៅវីដេអូរបស់នាងខ្ញុំក៏ដូចជាជួយ ហើយអត្តបទថ្ងៃនេះដែរនាងខ្ញុំនឹងដកស្រង់អត្តបទមួយតេតងនឹងអ្នកនាងអប់សុគន្ធកញ្ញាសូមតាមដានទាំងអស់គ្នាចាជាការពិតណាស់បងប្អូនប្រិយមិត្តដែលជាแฟนៗប្រកាសជាបានស្គាល់ហើយពីកិត្តិស័ព្ទក៏ដូចជាចាសំឡេងដល់ពីរោះក្រអួនក្រអៅអាចបាត់បានក្រុមបទចម្រៀងនោះគឺអ្នកនាងអប់សុគន្ធកញ្ញាបើទោះបីជារៀបការហើយមានបុត្រ អូនតូចឆាលីក៏ដោយក៏អ្នកនាងអប់សុគន្ធកញ្ញានៅតែក្តោបក្តាប់ភាពល្បីល្បាញរបស់ខ្លួនបានផងដែរបច្ចុប្បន្នយើងឃើញថាអ្នកនាងអប់សុគន្ធកញ្ញាមានតួនាទីជាគណៈកម្មការក្នុងកម្មវិធីប្រឡងចម្រៀងសូមបញ្ជាក់ផងដែរថាលោកអឹងសុកលីដែលជាស្វាមីរបស់អ្នកនាងអប់សុគន្ធកញ្ញាគឺជាអ្នកចាត់ការទូទៅនៅស្ថានីយទូរទស្សន៍ហងមាសទាំងមូលផងដែរ ហើយបើយើងមើលសម្រាប់អ្នកនាងអប់សុគន្ធកញ្ញាវិញបើទោះជាមានអូនតូចឆាលីមួយក៏ដោយក៏អ្នកនាងអប់សុគន្ធកញ្ញានៅតែរក្សារាងតូចច្រឡឹងមិនថាអ្នកនាងស្លៀកសម្លៀកបំពាក់ថ្លៃៗឬក៏សម្លៀកបំពាក់ធម្មតាទេអ្នកនាងអប់សុគន្ធកញ្ញាពិតជាមើលទៅស្រស់ស្អាតនិងស័ក្តិសមគ្រប់សម្លៀកបំពាក់ទាំងអស់អញ្ចឹងសូមបងប្អូនទស្សនានៅការស្លៀក រ៉ូបទាំងពីរឈុតនេះរបស់អ្នកនាងអប់សុគន្ធកញ្ញាក៏ដូចជាស្ទាយល្អៗស្ទាយស្អាតស្អាតពីអ្នកនាងអប់សុគន្ធកញ្ញាទាំងអស់គ្នា